ចាជំរាបសួរពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ហើយនឹងមិត្តភ័ក្តិដែលនៅក្នុងបណ្ដាញ Facebook ចាដែលតែងតែស្រឡាញ់និងគាំទ្ររូបនាងខ្ញុំចាថ្ងៃនេះនាងខ្ញុំមិនចាំបាច់និយាយអីច្រើនទេគឺនាងខ្ញុំលើកយករឿងមួយហ្នឹងមកនិយាយតែម្ដងគឺរឿងសារព័ត៌មានដែលគាត់ចុះពីនាងខ្ញុំដែលមានចំណងជើងថាខ្ញុំប្រកាសរកប្តីអ្នកមានមិនយកភ្នែកមើលប្តីអ្នកក្រចាចំណងជើងគឺបែបនេះតែម្ដងចានាងខ្ញុំរឿងនេះទាំងមូលគឺនាងខ្ញុំចង់និយាយច្រើនចាសំទោសអធិស្ឋានបើសិនជាវីដេអូនេះវាមានការវែងបន្តិចព្រោះនាងខ្ញុំចង់និយាយអស់ពួកអីមានមតិភាគច្រើនក៏ដូចជាមិត្តភ័ក្តិមិត្តរួមអាជីពរបស់នាងខ្ញុំក៏ដូចជាបងរបស់នាងខ្ញុំគឺតែងតែប្រាប់នាងខ្ញុំថាមិនបាច់ចាំតคลิปវីដេអូអីទេហើយក៏មិនបាច់ចាំទៅតវាយជាមួយអ្នកផ្សាយដែរនាងខ្ញុំគិតថាមិនចង់តដែរប៉ុន្តែពេលដែលនាងខ្ញុំអានលើ comment ចាគឺមានពាក្យជេរបចោតេះដៀលមើងងាយជ្រុលចាហួសហេតុពេកគឺថានាងខ្ញុំទុកអារម្មណ៍អត់បានព្រោះអីខ្ញុំចង់និយាយថាមនុស្សយើងបើខុសគឺទទួលស្គាល់ថាខ្លួនខុសតែដល់ពេលមិនខុសមានគេចោទប្រកាន់វាតែងតែមានចាអារម្មណ៍ផ្សេងអញ្ចឹងនាងខ្ញុំចង់បកស្រាយម្ដងមួយចំណុចដើម្បីឲ្យយល់ហើយបានដឹងទាំងអស់គ្នាចាចំណុចទី1បងខាងសារព័ត៌មានចាចង់និយាយទៅប្រាប់បងថាបងគឺជាអ្នកយកព័ត៌មានចាពីតារាក៏ដូចជាអ្នកសិល្បៈផ្សេងទៀតមិនចំពោះតែនាងខ្ញុំទេអញ្ចឹងនាងខ្ញុំចង់និយាយថាបើសិនជាបងបានទទួលព័ត៌មានពីនាងខ្ញុំបណ្ណាចាបងចុះប៉ុណ្ណឹងទៅឬមួយក៏បងទទួលព័ត៌មានពីសិល្បករនេះយើងបណ្ណាបងចុះប៉ុណ្ណឹងទៅបងឃើញបណ្ណាបងធ្វើប៉ុណ្ណឹងដឹងឮបណ្ណាបងដាក់ប៉ុណ្ណឹងទៅសូមបងកុំប្រឌិតរឿងបន្ថែមក៏ដូចជាថែមថយពាក្យពេចន៍ដែលខាងគាត់ផ្ដល់បទសម្ភាសន៍ឲ្យបងហើយបងបែរទៅជាថែមថយឬមួយក៏គេហៅថាពលឹះចាពលឹះពាក្យពេចន៍ទាំងអស់នោះហើយមិនត្រឹមតែពលឹះហើយមានព័ត៌មានខ្លះថែមទាំងប្រឌិតឡើងថែមទៀតផងធ្វើឲ្យការគេហៅថាចង់បានភាពតាក់ទាញណាចាខំប្រឹងបំប៉ោងព័ត៌មានចាបំប៉ោងចំណងជើងដាក់មកសតថានាងខ្ញុំប្រកាសរើសប្តីអ្នកមានទ្រព្យស្ដុកស្ដំមិនយកភ្នែកមើលទេគឺប្តីអ្នកក្រចាសំបីតានាងខ្ញុំផ្ទាល់ខ្លួនឯងនេះបើសិនជានាងខ្ញុំឃើញព័ត៌មានហ្នឹងនៅចំពោះតារាផ្សេងនាងខ្ញុំឃើញក៏ចង់ជេរដែរប៉ុន្តែដោយសារខ្ញុំយល់ដោយសារគាត់មិនទាន់ដឹងពីប្រភពព័ត៌មានហ្នឹងច្បាស់អញ្ចឹងនាងខ្ញុំចង់បកស្រាយឲ្យពេលដែលតារាមួយណាក៏ដោយសិល្បករនីមួយណាក៏ដោយផ្ដល់បទសម្ភាសន៍ឲ្យបងណាបងចង់និយាយថាបងទៅសេគាត់ផ្ដល់ឲ្យបង5បងទៅសេតែ5ទៅឬមួយក៏បងគេផ្ដល់ឲ្យបងប៉ុណ្ណាបងឃើញប៉ុណ្ណាបងទៅសេប៉ុណ្ណឹងទៅខ្ញុំមិនចង់ហាមឃាត់សិទ្ធមិនឲ្យបងទៅសេទេព្រោះបងជាអ្នកយកសារព័ត៌មានអ្នកយកព័ត៌មានចាហើយកុំពលឹះគាត់អីដើម្បីតែចង់បានផលចំណេញពីពួកគាត់មកចំណេញបន្តិចបន្តួចដើម្បីប្រាក់ចូលកប៉ៅខ្លួនឯងបងមានតាំងពលឹះមានតាំងប្រឌិតថែមមានទាំងនិយាយបញ្ចេញបញ្ចូលធ្វើឲ្យគេឈ្មោះគេទៅជួគេធ្លាក់អាប់អោនអញ្ចឹងបងសប្បាយចិត្តដែរបងខ្ញុំចង់ឆ្ងល់ចឹងដែរខ្ញុំចង់សួរថាបងប្រហែលជាសប្បាយចិត្តមើលទៅពេលដែលបងចុះមួយទំព័រហ្នឹងហើយធ្វើឲ្យគេជេរបចោលខ្ញុំពេញមកប្រទេសបងសប្បាយចិត្តទេសប្បាយចិត្តលើកំណត់ទុកមនុស្សម្នាក់ដែលខំសាងគេឈ្មោះអស់រយៈពេល 4-5 ឆ្នាំខំធ្វើអំពើល្អពេលទៅចូលទៅសុខរធម៌ពួកខ្ញុំទៅជួយរៃអង្គាសលុយជួយកុមារអីបងមិនទៅចុះឲ្យច្រើនទៅអាលបក់អាចំណែកអ្វីដែលខ្ញុំមិនដឹងបងបែរជាចុះហួសហេតុលើសពីអ្វីដែលខ្ញុំទទួលយកបានទេខ្ញុំមិនអាចទុកអារម្មណ៍បានទេនឹងចំពោះបងខាងសារព័ត៌មានចាសុំកាត់បន្ថយខ្លះទៅបងចំពោះមួយរឿងទៀតចាខ្ញុំសុំលើកយកមកនិយាយទៀតបងខាងអ្នកលេង Facebook បងប្អូនទាំងអស់អ្នកលេង Facebook ចាគឺគាត់ comment ជេរច្រើនមើងងាយច្រើនមែនតើចាខ្ញុំចង់ប្រាប់បងថា
ចាបងស្រឡាញ់ក៏ដោយបងស្អប់ក៏ដោយមុននឹងបងហាមាត់ជេរទៅមនុស្សម្នាក់ចាបងត្រូវស៊ើបដឹងរឿងហេតុផលហ្នឹងឲ្យច្បាស់លាស់សិនចង់និយាយថាគ្រាន់តែលឺតាមគេបងជេរបចោកប់មាត់ប្រើពាក្យមិនគួរគប្បីអសរោះបងស្ដាប់អត់ព្រោះចាពិបាកស្ដាប់ទី1ទី2ទៀតបងខាងស្រីជេរមើងងាយសិតតែដូចបងស្រីមួយហ្នឹងខ្ញុំមិនសុំមិនប្រកាសឈ្មោះទេគាត់ដាក់ថាពួកតារាសិតតែពួកលក់ខ្លួនគ្មានតារាមួយណាដែលមិនលក់ខ្លួនទេចាបងមនុស្សគេមិនអោយមើងងាយមនុស្សទេបងមិនដូចបងនិយាយទេមិនតារាទាំងអស់គឺមិនដូចបងនិយាយឡើយគឺអត់មិនគេរត់ឲ្យកម្លាំងញើសឈាមខ្លួនគេបងនិយាយអញ្ចឹងបងហាក់ដូចជាមើងងាយមិនលើកដង្កើងតារានៅសិល្បករសិល្បៈកាលនេះយើងខ្មែរយើងបងគួរតែលើកដង្កើងបងបាយជាជន់ពលិចថែមើងងាយហើយបងប្រុសមួយចំនួនទៀតដាក់មកសិតថាបើគេមានលុយមានទ្រព្យស្ដុកស្ដម្ភគេមិនយកមីខ្ញុំឯងទេសម្បត្តិត្រឹមស្រីមេម៉ាយចង់និយាយថាស្រីមេម៉ាយស្រីកមុំវាខុសគ្នាត្រង់ណាបងមនុស្សមេម៉ាយនឹងអត់មានបេះដូងអត់មានថ្លើមប្រមាត់គ្មានជីវិតរស់នៅអីបានគ្មានមនុស្សប្រុសសម្លឹងមើលឃើញឬមួយក៏គួរឲ្យស្អប់គួរឲ្យខ្ពើមស្រីមេម៉ាយនឹងពិបាកនឹងយកធ្វើជាគូអនាគតទេបងខ្ញុំអត់យល់ហើយនៅមានច្រើនទៀតតែនាងខ្ញុំមិនបាច់ចាំរៀបរាប់ទេព្រោះខ្ញុំដឹងថាប្រកាសជាមានគាត់មានបងប្អូនយើងអានឲ្យអស់ឲ្យខាងខមមិនហ្នឹងប៉ុន្តែសូមឲ្យបងកាត់បន្ថយខ្លះចង់និយាយថាចង់ចាប់ចោលចង់ចាប់មនុស្សម្នាក់ថាលួចរបស់គេតើតែបងស៊ើបឲ្យដឹងច្បាស់មានភស្តុតាងត្រឹមត្រូវថាម្នាក់ហ្នឹងបានលួចគេមែនអត់ឬមួយក៏ធ្លាប់លួចយករបស់អ្វីមួយមានភស្តុតាងត្រឹមត្រូវចាំបងវាយខ្នោះគេបើគ្រាន់តែលឺតាមគេចង្អុលមុខថាម្នាក់ហ្នឹងចោលហើយទៅចាប់គេវាមានទោសហ៎បងវាមានទោសហើយវាបាបទៀតចង់និយាយថាជេរមនុស្សដែលអត់ដឹងអីជេរបចោតេះឌីលខ្មេះគេអញ្ចឹងអត់សមសោះចាសូមឲ្យបងចាគិតខ្ញុំចង់ឲ្យគិតសារឡើងវិញម្ដងទៀតមុននឹងខមមិនជេរចាជេរបចោអាក្រក់ស្ដាប់មើងងាយសិតដាក់អ្នកខ្លះដាក់ថាអញ្ចឹងមិនទៅលក់ខ្លួនហ្មងទៅចង់និយាយថាដូចជាមើងងាយហួសហេតុពេកទេបងពាក្យនៅក្នុងខមមិននោះមានច្រើនណាតែនាងខ្ញុំមិនអាចលើកយកមកនិយាយអស់ទេគ្រាន់តែអារម្មណ៍នាងខ្ញុំអត់ខឹងទេបងព្រោះអីខ្ញុំតែងតែគិតថាសិល្បៈមានគេនិយាយពីយើងច្រើនបានន័យថាយើងជាទីចាប់អារម្មណ៍របស់គេតែគ្រាន់តែខ្ញុំតូចចិត្តត្រង់មិនតូចចិត្តត្រង់ថាព័ត៌មានមិនច្បាស់ការបងដឹងមិនច្បាស់លាស់ក៏បងប្រមាថតេះឌីលជេរបចោមិនចំពោះតែខ្ញុំម្នាក់ឯងជេរបចោតារាទាំងអស់ហ្មងវាយប្រហារទាំងអស់ហ្មងគឺបងជេរវាយប្រហារទាំងអស់មិនសិតតារាស្រុកខ្មែរសិតតែដើរលក់ខ្លួនអញ្ចឹងខ្ញុំគ្មានពីអីនិយាយទៀតទេនិយាយមកគឺអួលដើមកអាណិតខ្លួនឯងដែលខំប្រឹងលេងរាល់ថ្ងៃធ្វើឲ្យគេសោយធ្វើឲ្យគេសប្បាយបែរជាមានពាក្យឆោតប្រកាន់មកអញ្ចឹងចានាងខ្ញុំសោកស្ដាយមែនតើអញ្ចឹងគ្មានអ្វីបន្ថែមទៀតទេគ្រាន់តែចង់ផ្ដាំផ្ញើទៅម្ដងទៀតខាងបងសារព័ត៌មានចាបងបានឃើញហើយវាចង់និយាយថាមួយច្បាប់ដែលបងចុះនេះពិតជាល្បីមែនល្បីធ្វើឲ្យគេជេរបចោស្អប់ខ្ពើមខ្ញុំបងប្រហែលជាសប្បាយចិត្តទេព្រោះអ្វីដែលបងធ្វើហ្នឹងបងគួរដឹងហើយថាបងធ្វើលើសកម្រិតណាចាខ្ញុំគ្មានអីនិយាយទេហើយបើសិនជាពុកម៉ែបងប្អូនចង់ដឹងហើយចង់ជ្រាបកាន់តែច្បាស់សូមរងចាំទស្សនាកម្មវិធីរាត្រីកម្សាន្តចានៅថ្ងៃសៅរ៍នេះថ្ងៃសៅរ៍ទី12នេះនាងខ្ញុំនឹងឡើងបកស្រាយនិយាយចាម្ដងទៀតហើយក៏សូមអភ័យទោសបើសិនជានាងខ្ញុំរៀបពាក្យនិយាយទៅមិនបានល្អព្រោះនាងខ្ញុំរៀនសូត្រក៏មិនបានចេះដឹងខ្ពង់ខ្ពស់អីណាស់ណាដែរតែគ្រាន់តែអ្វីដែលនាងខ្ញុំនិយាយទៅគឺជាពាក្យដែលចេញពីចិត្តរបស់ខ្ញុំគឺចេញពីចិត្តរបស់ខ្ញុំចង់និយាយអ្វីដែលជាការពិតខ្លះខ្ញុំអត់ចង់និយាយគេថាយើងជាអ្នកសិល្បៈខាងកសែតនិយាយអីយើងមិនបាច់ខ្វល់ទេចាមាន
បងប្អូនខ្ញុំក៏ដូចជាសិល្បករសិល្បៈការនេះបងមួយចំនួនទៀតគាត់តែងប្រាប់ខ្ញុំគាត់មិនតែងប្រាប់ខ្ញុំគឺគាត់ប្រាប់ខ្ញុំក្នុងពេលដែលខ្ញុំមានរឿងគឺគាត់ប្រាប់ខ្ញុំតែបាច់តឯអូនកុំលេងជាមួយខាងសារព័ត៌មានកុំលេងជាមួយសង្គម Facebook តែនាងខ្ញុំគិតថានាងខ្ញុំទ្រាំមិនតវីដេអូមួយហ្នឹងមិនបានដោយសារខ្ញុំគិតថាបើយើងមិនតគាត់គិតថាយើងហ្នឹងជាមនុស្សអញ្ចឹងមែនហើយបើយើងតគាត់វាយប្រហារយើងមកវិញបានច្បាប់ថ្មីគាត់លក់កាន់តែដាច់ទៀតចាខាងបងសារព័ត៌មានអញ្ចឹងព្រឹកមិញហ្នឹងគឺមានខាងសារព័ត៌មានមួយចំនួនចាមិនមួយចំនួននេះច្រើនដែរតែមកខ្ញុំម៉ានអ្នកដែរសុំខ្ញុំបំភ្លឺរឿងហ្នឹងគឺនាងខ្ញុំមិនផ្ដល់ពាក្យពេចន៍បំភ្លឺឲ្យទេគឺនាងខ្ញុំសុកចិត្តបោះតាម Facebook ជា page ផ្ទាល់ខ្លួនរបស់នាងខ្ញុំតែម្ដងពួកអីខ្ញុំអត់ចង់ផ្ដល់ព័ត៌មានឲ្យគាត់ទេខ្ញុំខ្លាចខ្ញុំបំភ្លឺប៉ុណ្នេះគាត់ទៅពលឹះថែមប៉ុណ្ណឹងខ្ញុំទៀតហ្មងអញ្ចឹងសូមឲ្យចាបងប្អូនទាំងអស់គ្នាដែលតែងតែស្រឡាញ់និងគ្រប់គ្រងមិនចំពោះតែនាងខ្ញុំទេចំពោះសិល្បករសិល្បករនីទាំងថ្មីទាំងចាសូមឲ្យចាការស្រឡាញ់គ្រប់គ្រងនេះនៅថិតថេរក្នុងដួងចិត្តរបស់ពុកម៉ែបងប្អូនរហូតហើយបើសិនជាមានរឿងអីចាសូមមេត្តាស៊ើបឲ្យដឹងច្បាស់សិនចាមុននឹងសម្រេចចិត្តហាមាត់ជេរទៅលើពួកគាត់ក៏ដូចជានាងខ្ញុំពួកអីចាសិល្បៈវាតែងតែទទួលរងនៅការរិះគន់ក្នុងនៃស្ថាបនាតែងតែរិះគន់ក្នុងនៃកែលម្អអញ្ចឹងហើយប៉ុន្តែបើសិនជាការជេរបចោលប្រមាថមើងងាយខ្លាំងពេកក៏គាត់អត់អាចទទួលយកបានដែរចាអរគុណច្រើនហើយបើសិនជាមានលើលួខ្វះខាតអីសូមមេត្តាអភ័យទោសចាអរគុណ